ជួសទីហ្វុងប៊ូឡយនៅវៀតណាមសម្រាប់មនុស្ស13នាក់និងរបួស46នាក់រដ្ឋាភិបាលបាននិយាយថាព្យុះទីហ្វុងប៊ូឡយបានបោកបក់កាត់ឆ្នេរសមុទ្រប្រទេសវៀតណាមកាលពីថ្ងៃច័ន្ទដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់13នាក់និងរបួស46នាក់ខណៈដែលបានមកជាមួយខ្យល់បក់ខ្លាំងនិងភ្លៀងបានបំផ្លិចបំផ្លាញផ្ទះសម្បែងផ្ដាច់បណ្ដាញអគ្គិសនីនិងផ្លូវលិចទឹកទីភ្នាក់ងារអាកាសធាតុជាតិបាននិយាយថាព្យុះទីហ្វុងប៊ូឡយបានកំពុងឆ្ពោះទៅប្រទេសឡាវបន្ទាប់ពីបានបោកបក់នៅព្រឹកថ្ងៃច័ន្ទហើយបានបោកបក់ឡើងនៅរលកខ្ពស់រហូតដល់8ម៉ែត្រ26ហ្វីតនៅពេលដែលវាបានផ្លាស់ទីតាមឆ្នេរសមុទ្រភាគកណ្ដាលភាគខាងជើងទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយរបស់រដ្ឋាភិបាលវៀតណាមបាននិយាយថាក្នុងចំណោមអ្នកបាត់ខ្លួនមានអ្នកនេសាទដែលទូករបស់ពួកគេត្រូវបានរលកនាំឆ្ងាយពីខេត្តខ្វាងត្រៃខណៈដែលទូកនេសាទផ្សេងទៀតបានបាត់ការតាក់ទងបើយោងតាមសារព័ត៌មាន Reuters រដ្ឋាភិបាលវៀតណាមបានជម្លៀសមនុស្សជាង 28,500 នាក់មុនពេលព្យុះទីហ្វុងវីប្រហារខណៈដែលជើងហោះហើររាប់រយត្រូវបានពង្យាពេលឬលុបចោលដោយការបិទព្រលានយន្តហោះចំនួន4នៅក្នុងខេត្តភាគកណ្ដាលបើយោងតាមរដ្ឋាភិបាលវៀតណាមព្យុះទីហ្វុងប៊ូឡយបានបំផ្លាញផ្ទះជាង 44,000 ខ្នងទឹកជំនន់ដំណាំ600ហិកតាហើយបានកាត់ផ្តាច់ការចូលទៅកាន់តំបន់មួយចំនួននាយករដ្ឋមន្ត្រីវៀតណាមលោកថានមីងជីងបានបញ្ជាឲ្យក្រសួងការពារជាតិនិងសន្តិសុខសាធារណៈបញ្ជូនកងទ័ពនិងប៉ូលីសជាបន្ទាន់ដើម្បីជួយទប់ទល់នឹងព្យុះភ្លៀងដ៏កំណាចមួយនេះរដ្ឋាភិបាលបាននិយាយថាទឹកបានកើនឡើងដល់កម្រិតប្រកាសអាសន្ននៅក្នុងទន្លេនិងអាងស្តុកទឹកក្នុងខេត្តnghệ anហាទីននិងតានហៅខណៈដែលប្រជាជនរាប់ម៉ឺនគ្រួសារក៏ទទួលរងការដាច់ចរន្តអគ្គិសនីផងដែរ